Cambodia's Got Talent មានធម្មបលជំរុញដ៏ខ្លាំងក្លាពីគូជុលឈុតឆាកដ៏ពិសេសមួយនឹងត្រូវបង្ហាញជាមួយធម្មបលជំរុញដ៏ខ្លាំងក្លាពីគូជុលថ្មីនេះជាក្រុមស្គរស្ត្រីមេធាស្ត្រីមួយក្រុមនេះបានធ្វើដំណើរមកពីដែនដីដ៏អស្ចារ្យដែនដីពោពេញដោយសម្បត្តិវប្បធម៌និងភាពរុងរឿងសមាជិកទាំងអស់របស់ក្រុមស្គរស្ត្រីមេធាសុទ្ធសឹងតែជាមនុស្សមានសមត្ថភាពទេពកោសលមានឆន្ទៈខ្ពស់មានក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅទៅលើមរតកសិល្បៈរបស់ខ្មែរមួយបែបស្គរនេះគឺស្គរកំញោញស្ត្រីក៏ទៅដូនតាខ្មែរមិនសល់ទុកមកឲ្យយើងពួកយើងយកមកថែរក្សាបន្តនេះគឺជារឿងល្អបំផុតសម្រាប់ជីវិតជាកូនខ្មែរមួយរូបដែលជាតំពាំងស្នងឫស្សីមែនទេចាបងមិនដឹងថាត្រូវនិយាយយ៉ាងម៉េចប៉ុន្តែដឹងថាប្អូនធ្វើបានល្អបំផុតសម្រាប់បងអរគុណច្រើនបងអស់ចាអស់ចាមែនទេសូមសរសើរមើលផ្ដល់កម្លាំងចិត្តមួយបងប្អូនបាទបងស្រីស្រីទាំងអស់គឺថាវាយមិញគឺថាកម្លាំងឲ្យស្រែកទៀតនេះអាវាយឲ្យស្រែកណាកុំរត់ណាជូនពរថាល្អសម្រាប់ក្នុងបេះដូងខ្ញុំអរគុណលោកគ្រូមេធាបានសហការគ្នាល្អណាស់នៅលើឆាកពួកគេបានយកឈ្នះបេះដូងរបស់ស៊ុបចាច់ទាំង4រូបយកឈ្នះក្នុងវគ្គចាច់ audition ក៏ដូចជាក្នុងវគ្គឈានទៅមុខទៀតក្រុមមេធាសូមជម្រាបសួរអ្នកខ្ញុំឈ្មោះជឹងភ័ក្រដែលជាតំណាងឲ្យក្រុមមេធាសម្រាប់វគ្គនេះក្រុមមេធាពិតជាមានចិត្តសប្បាយរីករាយមែនទែនដែលបានឆក់យកចិត្តគណៈកម្មការជ្រើសរើសក្រុមអ្នកខ្ញុំឡើងទៅវគ្គ live show ដូច្នេះហើយក្រុមពួកយើងនឹងធ្វើឲ្យបានកាន់តែល្អបំផុតហើយយើងប្រាជ្ញាចិត្តរួមរងគ្នាធ្វើឲ្យការសម្ដែងមួយនេះកាន់តែអស្ចារ្យពិតជាមិនធម្មតានោះទេស្គរស្ត្រីមេធាបោះចម្រៀងដល់វគ្គ live show នេះដោយក្តីរីករាយយ៉ាងពិតប្រាកដពួកយើងជឿជាក់ថាគណៈកម្មការនិងទស្សនិកជនទាំងអស់នឹងជ្រើសរើសបោះឆ្នោតឲ្យក្រុមមេធាឆ្លងទៅដល់វគ្គបន្តសូមអរគុណពេលនេះសូមស្វាគមន៍ក្រុមស្គរស្ត្រីមេធាThank you.
វ៉ាវបាទក្រុមស្គរស្ត្រីមេធាអូយអស្ចារ្យមែនទែនថ្ងៃនេះបានបង្ហាញនូវសមត្ថភាពបាទដែលប្រើប្រាស់នូវឧបករណ៍ភ្លេងបុរាណខ្មែរមានគងបាទមានស្នែងមានស្គរធំហើយជាពិសេសគឺមិនក្បាច់គុណដំបងទេត្រូវត្រូវថ្ងៃនេះគឺជាការច្របាច់បញ្ចូលគ្នារវាងឧបករណ៍បុរាណខ្មែរជាមួយនឹងក្បាច់គុណដំបងយ៉ាងអស្ចារ្យពីបងប្អូនដែលជាក្រុមស្គរស្ត្រីមេធីអស្ចារ្យមែនទែនដែលឡាយ Super ចាច់របស់យើងក្នុងថ្ងៃនេះក៏កំពុងតែអន្ទះសារនៅក្នុងការ Commentអញ្ចឹងសូមគោរពអញ្ជើញ Super ចាច់របស់យើង Comment ដល់អ្នកប្រយុទ្ធស្ត្រីរបស់យើងដែលកំពុងតែមានវត្តមាននៅលើឆាកផ្ដើមពី Super ចាច់ KOY បាទអស្ចារ្យណាស់បាទរីត្រីអស្ចារ្យមែនទែនការលើកមុនដូចមសុំឯងងុំរីត្រីនេះគឺអស្ចារ្យត្រង់ថាអើពីមុនដូចថាប្តីចង់លែងចង់លះអញ្ចឹងណាលើកនេះអត់ទេបាទមើលឃើញហើយស្ត្រីអាចធ្វើបានវាយស្គរស្វាហាប់មានលេងឡំជាមួយនឹងរនាតមានតាំងពីភ្លេងកងកងទូចកងធំស្គរទូចស្គរធំមានតាំងពីអស់ច្រើនណាស់បើឃើញថាខ្ញុំសบายចិត្តត្រង់ថាឃើញក្មួយក្មួយធ្វើបានល្អល្អជាងលើកមុនបានសហការគ្នាបានល្អណាមានតាំងពីគុណដំបងព្រៀបបានតាំងពីយកអាបត់លុយប្រសាក់អញ្ចឹងហ្នឹងបាទដំបងប្រសាក់ហ្នឹងយកមកលេងអស់ហើយអញ្ចឹងដើម្បីធ្វើឲ្យចម្លែកភ្នែកតាក់ទាញចិត្តមហាជនរបស់យើងអញ្ចឹងក៏មានពាក្យជូនពររាត្រីនេះសូមឲ្យបងប្អូនកូនក្មួយទាំងអស់ទូទាំងប្រទេសមេត្តាវោតចូលឲ្យបានច្រើនដើម្បីធ្វើដំណើរទៅមុខទៀតបាទអរគុណអរគុណច្រើនស៊ូបចាយខាវ៉ាជីវតសូមការជួយស៊ូបចាយក្រឹមបាទអរគុណដល់ក្រុមមេធាដែលស្វាហាប់ជាងកាលមុនមុនហើយបង្កើតជាបន្ថែមឧបករណ៍ភ្លេងមកទៀតអញ្ចឹងសូមឲ្យបងប្អូនស្រីផ្លុំអានតិចមើលផ្លុំស្នែងតិចមើលបាទសូមស្នែងផ្លុំផ្លុំផ្លុំតិចមើលរ៉ាស៊ីសូមមីក្រូហ្វូនមកសំឡេងអំពីវនីវរបស់មិត្តភូមិចាំមិនចាំមិនចាំមិនក្មេងៗយាយចាំមិនអរគុណអរគុណចាំចាំអូសំឡេងបាទសំឡេងពីវនីវព្រោះថាអតីតកាលចំនួននោះយើងមិនអាចភ្លេចបានទេសំឡេងនេះគឺថាអូសទាញអារម្មណ៍បងប្អូនដែលគាត់នៅក្នុងព្រៃគឺស្នោះស្នោកណាស់បាទអញ្ចឹងបងប្អូនបានយកសំឡេងនេះមកអន្តងនៅក្នុងពេលនេះព្រោះឲ្យទស្សនិកជនក៏ដូចជាកូនខ្មែរយើងមើលឃើញផ្ទាំងសិលារបស់ប្រទេសកម្ពុជាយើងដោតអារម្មណ៍ថាខ្មែរអាចធ្វើបានខ្មែរអាចយល់ចិត្តគ្នាពីពេលនេះហើយបងប្អូនបានធ្វើនេះគឺថាចងមិត្តមិត្តភាពនេះគឺអ្នកណានិពន្ធបទភ្លេងនេះអ្នកណានិពន្ធដែរគ្រូអនថាចាលោកពូសម្រាប់សាច់ភ្លេងហ្នឹងគឺមានវត្តមានលោកគ្រូលីវ៉ាន់ថាន់ក៏ជាអ្នកនិពន្ធឲ្យពួកខ្ញុំលេងលីវ៉ាន់ថាន់ចាបាទចាចាអរគុណបាទគាត់បានប្រសពសូមអរគុណលោកគ្រូដែលបានបង្កើតជាគេថាអារម្មណ៍ស្វងធ្វើឲ្យរស់រវើកបាទគ្មានអីវែងឆ្ងាយទេសូមជូនពរដល់ក្រុមមេធាយប់នេះទទួលបានវ៉ូតច្រើនពីបងប្អូនប្រជាពលរដ្ឋយើងសូមអរគុណអរគុណដល់សុខបច្ចេកក្រុមហើយក្រុមមេធាវគ្គក្រោយបើសិនបើយើងជាប់ទៅមុខណាខ្វះដៃតាខេដៃខមៃយើងមានសុភបច្ចេកសខីមបានគាត់ចូលអាចជំនួសបានបាទអញ្ចឹងសូមជើងសុភបច្ចេកសខីមចា
គុណច្រើនអើយមុនដំបូងសូមអរគុណមែនតើលើកម្រាមដៃដប់អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានលើកយកនៅទស្សនវិភពមួយនេះដើម្បីឲ្យចាពិភពលោកស្គាល់នៅឧបករណ៍ភ្លេងបុរាណខ្មែររបស់យើងច្រើនមែនតើហើយមានសម្លេងគឺខុសគ្នាហើយក្នុងនេះគឺបង្កប់អត្ថន័យយ៉ាងជ្រាលជ្រៅរវាងចិត្តក្លាហានរបស់ស្ត្រីចាបងឃើញការសម្ដែងរបស់បងប្អូនបាញ់មិញបងយល់អត់សូវច្បាស់ទេលើចង់ដឹងថាតើអត្តន័យនៃការសម្ដែងរបស់បងប្អូននឹងបានន័យថាម៉េចខ្លះដើម្បីឲ្យបងប្អូនយើងក៏បានយល់ចាចាអរគុណច្រើនបងសម្រាប់សំណួរចាសម្រាប់ស្នាដៃនេះគឺនាងពួកនាងខ្ញុំបានដាក់ឈ្មោះឲ្យថាមានពីរសាច់ភ្លេងនៅក្នុងនឹងគឺមានភ្លេងច្បាំងហើយនិងភ្លៀងផ្គរច្បាំងនិងភ្លៀងផ្គរដើម្បីចឹងបတ်មួយនេះបានន័យបញ្ជាក់ថាយើងទៅធ្វើសឹកសង្គ្រាមចា៎ណាហ្នឹងហើយនេះគឺជាអ្វីដែលបងចង់ឃើញហើយឥឡូវហ្នឹងគឺបានឃើញពិតប្រកបផ្ទាល់ភ្នែកហើយស្ដាប់ផ្ទាល់ទៅជាអញ្ចឹងបងមានតែជូនពរដល់បងប្អូនទេហើយថ្ងៃនេះសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយវ៉ូតឲ្យពួកគាត់ឲ្យបានច្រើនច្រើនទាំងអស់គ្នាចា៎អរគុណច្រើនបងអរគុណអរគុណបាទអូសូមបញ្ជាក់ទៅគឹមពេញចិត្តហើយព្រោះដោយសារតែឧបករណ៍ភ្លេងបុរាណខ្មែរក៏ជាជំនាញរបស់គាត់ដែរសូមបន្តដល់សុភច័កវិបុលបាទអេសម្រាប់ខ្ញុំល្អប្លែកហ្មងមកនេះខ្ញុំចង់បានអញ្ចឹងតែខ្ញុំចង់បាននិយាយថាបើសិនជាយើងអភិរក្សវប្បធម៌អញ្ចឹងមានតាំងពីកងនេះហើយរនាតធំណាបាទមានស្គរធំស្គរអីអញ្ចឹងទៅគឺកងកងបាទរនាតធំអញ្ចឹងទៅរនាតធំបាទអត់ទេបងនេះគេហៅថារនាតឯករនាតឯកខាងនេះរនាតឯកណាសំទុះបាទច្រឡំហ្នឹងហើយសំទុះណាបាទមិនសូវជាច្បាស់ប៉ុន្តែខ្ញុំចង់និយាយថានៅពេលដែលយើងស្គាល់យើងអភិរក្សអភិរក្សល្អហើយប៉ុន្តែបើយើងថែមអភិវឌ្ឍខ្ញុំតែនិយាយថាអភិរិយហើយយើងថែមអភិវឌ្ឍមួយទៀតទៅវារឹតតែល្អជាងនឹងទៀតដោយសារយើងយកភ្លេងមកប្រគំដែរដូចប្លែកអារម្មណ៍ហ្នឹងយើងធ្លាប់ស្ដាប់គងដូចជាភ្លេងប៉ិនពៀតយើងអីចឹងទៅបាទលេងរនាតអីចឹងប៉ុន្តែតែចេញភ្លេងមកថ្មីវាប្លែកបាទប្លែកស្ដាប់មកគឺល្អល្អជាងលើកមុនមួយទៀតក្នុងអត្តន័យនេះខ្ញុំចូលចិត្តត្រង់ថាខ្មែរយើងគឺយើងយកមេជាធំយកស្រីជាធំហ្នឹងឯងមេដូចជាមេតបអីចឹងណាមែនទេបាទមេតបអីចឹងទៅហើយមួយទៀតគឺបានន័យថាយើងចង់បញ្ជាក់នៅក្នុងសង្គមយើងតាំងពីដើមរហូតដល់បច្ចុប្បន្ននេះយើងលើកកម្ពស់ស្រីបាទយើងបរោះមិនអាចខ្វះស្រីបានទេពាក្យមួយគេថាស្លូស៊ូស្លាប់បាកុំឲ្យស្លាប់មេលេខទូកដាទលេកុំឲ្យភ្លើងឆេះផ្ទះបាទបើបាមអីមកថាបាត់មេបបាណាបាទអញ្ចឹងថាស្រីអាចពោពោះបានបរោះអាចពោពោះបានទេហើយរឹតតែអាចធ្វើកិច្ចការផ្ទះបានច្រើនមើលថែកូនឥឡូវនឹងបរិຫານនឹងចេញសឹកសង្គ្រាមទៀតមិនធម្មតាគេថាស្ត្រីចិត្តរឹងខ្លាំងណាសូមសរសើរមេធាជូនពរបានអរគុណបងអរគុណដល់ក្រុមស្គរស្ត្រីមេធាចឹងបើសិនជាបងប្អូនរបស់យើងពេញចិត្តសមត្ថភាពក្នុងការសម្ដែងរបស់ក្រុមស្គរស្ត្រីមេធាយប់នេះគឺគាត់មានលេខគុណសម្គាល់ខ្លួនគឺលេខ4បាទរងចាំផ្ញើសារជួយគាត់ទៅពេលបន្តិចទៀតនេះអរគុណដល់ក្រុមស្គរស្ត្រីសូមអនុញ្ញាតបាទសម្រួលអាយុបាត់ចាស់សំជើញបាទ Cambodia Got Talent មានធម៌បុលជំរុញដល់ខ្លាំងក្លាពីគូជុល